ព្រះជាម្ចាស់បានបង្កើតអ្វីៗគ្រប់បែបយ៉ាងរួចមកទ្រង់បានធ្វើសួនឧទ្យានមួយហើយទ្រង់បានដាក់បុរសនិងស្ត្រីដំបូងបង្អស់គឺអាដាមនិងអេវ៉ានៅក្នុងសួនឧទ្យាននោះអាដាមនិងអេវ៉ារស់នៅយ៉ាងសប្បាយរីករាយនៅក្នុងសួនដ៏ស្រស់ស្អាតមួយនោះហើយអ្វីដែលធ្វើឲ្យពួកគេកាន់តែសប្បាយរីករាយបំផុតនោះគឺរៀងរាល់ល្ងាចព្រះជាម្ចាស់តែងតែយាងមកជជែកលេងជាមួយនឹងពួកគេនៅថ្ងៃបរិសុទ្ធដែលជាថ្ងៃឈប់សម្រាករបស់ព្រះជាម្ចាស់វាគឺជាថ្ងៃដែលពិសេសបំផុតសម្រាប់ពួកគេព្រោះគេបានចំណាយពេលពេញមួយថ្ងៃជាមួយនឹងព្រះជាម្ចាស់ព្រះអង្គបានធ្វើឲ្យដើមឈើគ្រប់មុខដុះចេញពីដីមកមានសម្រស់គួរឲ្យទាក់ទាញចិត្តនិងមានផ្លែឆ្ងាញ់ពិសានៅកណ្ដាលសួនក៏មានដើមឈើដែលផ្ដល់ជីវិតនិងដើមឈើដែលនាំឲ្យស្គាល់ល្អស្គាល់អាក្រក់ផងដែរព្រះជាម្ចាស់មានព្រះបន្ទូលបញ្ជាទៅកាន់ពួកគេថាអ្នកអាចបរិភោគផ្លែឈើទាំងប៉ុន្មាននៅក្នុងសួនឧទ្យាននេះបានតែមិនត្រូវបរិភោគផ្លែឈើពីដើមដែលនាំឲ្យស្គាល់ល្អស្គាល់អាក្រក់ឡើយត្បិតថ្ងៃណាអ្នកបរិភោគផ្លែនោះអ្នកមុខជាស្លាប់មិនខានថ្ងៃមួយអេវ៉ាបានដើរឆ្លងកាត់សួនហើយបានចូលទៅជិតដើមឈើមួយនោះខណៈពេលដែលនាងក្រឡេកមើលទៅវាស្រាប់តែមានសត្វពស់ដ៏ស្រស់ស្អាតមួយបានចាប់ផ្ដើមនិយាយទៅកាន់នាងថាតើព្រះពិតជាមានព្រះបន្ទូលថាមិនឲ្យអ្នកបរិភោគផ្លែដែលនៅលើដើមឈើទាំងនេះមែនឬទេអេវ៉ាដឹងច្បាស់ថានាងមិនគួរមកក្បែរដើមឈើនេះឡើយហើយនាងគួរតែចាក់ចេញពីទីនេះប៉ុន្តែផ្ទុយទៅវិញនាងបានឆ្លើយទៅកាន់សត្វពស់ថាយើងអាចបរិភោគផ្លែឈើទាំងឡាយនៅក្នុងសួនឧទ្យានបានលើកលែងតែដើមឈើដែលនៅចំកណ្ដាលសួនប្រសិនបើយើងបរិភោគផ្លែពីដើមនោះយើងនឹងស្លាប់ពេលនោះសត្វពស់បាននិយាយទៅកាន់ស្ត្រីថាទេអ្នកនឹងមិនស្លាប់ឡើយប្រសិនបើអ្នកបរិភោគផ្លែពីដើមនោះអ្នកនឹងបានឆ្លាតដូចជាព្រះជាម្ចាស់ហើយភ្នែកអ្នកនឹងបានភ្លឺឡើងថែមទាំងធ្វើឲ្យអ្នកមានប្រាជ្ញាទៀតផងអេវ៉ាសម្លឹងមើលទៅផ្លែដែលនៅលើដើមនោះឃើញថាមានរសជាតិឆ្ងាញ់ពិសាគួរឲ្យចង់បរិភោគហើយថែមទាំងអាចធ្វើឲ្យភ្នែកបានភ្លឺនិងមានប្រាជ្ញាផងនោះដូច្នេះនាងក៏បេះផ្លែមកបរិភោគព្រមទាំងបានចែកខ្លះឲ្យទៅអាដាមដែលនៅជាមួយនាងអាដាមឃើញអេវ៉ាបរិភោគផ្លែនោះដូច្នេះគាត់ក៏បានបរិភោគដែរមួយរំពេចនោះភ្នែករបស់ពួកគេក៏បានភ្លឺឡើងហើយរឿងមួយដែលគេទាំងពីរបានដឹងនោះគឺពួកគេនៅខ្លួនទទេពួកគេមានភាពអៀនខ្មាស់និងភ័យខ្លាចជាខ្លាំងពួកគេបានកាច់ស្លឹកឈើដើម្បីបិទបាំងរាងកាយរបស់ពួកគេកាលពីមុនគេទាំងពីរមិនធ្លាប់មានភាពភ័យខ្លាចឬអៀនខ្មាស់អ្វីនោះឡើយដូច្នេះគេទាំងពីរបានដឹងថាខ្លួនកំពុងតែធ្វើខុសនៅល្ងាចដដែលនោះពួកគេបានឮសំឡេងរបស់ព្រះជាម្ចាស់យាងមកនៅក្នុងសួនគេទាំងពីរក៏បានលាក់ខ្លួនពួកគេមានភាពអៀនខ្មាស់មិនហ៊ានជួបព្រះជាម្ចាស់ឡើយព្រះជាម្ចាស់បានហៅពួកគេទាំងពីរអាដាមអេវ៉ាអាដាមបានឆ្លើយទៅកាន់ព្រះជាម្ចាស់ថាទូលបង្គំកំពុងតែលាក់ខ្លួនព្រោះទូលបង្គំនៅខ្លួនទទេព្រះជាម្ចាស់ក៏មានព្រះបន្ទូលឡើងថានរណាប្រាប់អ្នកឲ្យដឹងថាអ្នកនៅខ្លួនទទេដូច្នេះតើអ្នកបរិភោគផ្លែឈើដែលយើងហាមនោះឬបន្ទាប់មកអាដាមបានទម្លាក់កំហុសទៅអេវ៉ាហើយអេវ៉ាបានទម្លាក់កំហុសទៅលើសត្វពស់ព្រះជាម្ចាស់ជ្រាបពីអ្វីដែលពួកគេបានធ្វើហើយទ្រង់មានព្រះハរតីសោកសៅយ៉ាងខ្លាំងដោយព្រោះពួកគេនឹងត្រូវប្រឈមនឹងផលវិបាកជាច្រើនពួកគេនឹងត្រូវចាក់ចេញពីសួនដ៏ស្រស់ស្អាតនេះហើយជីវិតនៅខាងក្រៅសួននឹងពិបាកសម្រាប់ពួកគេដីនឹងពោរពេញទៅដោយបន្លាពួកគេនឹងរកចំណីបានដោយភាពនឿយហត់ពួកគេនឹងចាប់ផ្ដើមចាស់ជរាហើយនៅទីបំផុតពួកគេនឹងស្លាប់អ្វីៗទាំងអស់រួមទាំងរុក្ខជាតិនិងសត្វទាំងប៉ុន្មានក៏នឹងត្រូវស្លាប់ផងដែរព្រះជាម្ចាស់ក៏មានព្រះបន្ទូលទៅកាន់សត្វពស់ថាដោយឯងបានធ្វើដូច្នេះនោះឯងនឹងត្រូវលួងដោយពស់របស់ឯងអស់មួយជីវិតបន្ទាប់មកទ្រង់មានព្រះបន្ទូលទៅកាន់អាដាមនិងអេវ៉ាថាអេវ៉ានាងនឹងត្រូវសម្រាលបុត្រដោយភាពឈឺចាប់ចំណែកអាដាមឯងនឹងរកចំណីបានដោយភាពលំបាកនឿយហត់បន្ទាប់មកព្រះជាម្ចាស់បានធ្វើសម្លៀកបំពាក់សម្រាប់អាដាមនិងអេវ៉ាហើយទ្រង់បានដាក់ពួកគេឲ្យនៅខាងក្រៅសួន
ព្រះអង្គបានដាក់ទេវតាកាន់ដៃភ្លើងដែលជារន្ទះការពារផ្លូវនៅទីនោះដើម្បីកុំឲ្យពួកគេអាចចូលទៅបេះផ្លែផ្ដល់ជីវិតនៅក្នុងសួនបានទោះបីជាអាដាមនិងអេវ៉ាបានជ្រើសរើសមិនស្ដាប់បង្គាប់ព្រះជាម្ចាស់ក៏ដោយក៏ទ្រង់នៅតែមិនបានបោះបង់ពួកគេចោលឡើយគឺទ្រង់មានកម្រងការដើម្បីសង្គ្រោះពួកគេដោយចាត់ព្រះរាជបុត្រាតែមួយគត់របស់ទ្រង់ឲ្យមកសុគតនៅលើឈើឆ្កាងដើម្បីលុបបាបរបស់ពួកគេទាំងអស់គ្នានៅសប្តាហ៍បន្ទាប់តើនឹងមានរឿងអ្វីកើតឡើងសូមរងចាំទស្សនាភាគបន្ត